Chào mày.
ឆ្ងាយថាមិនបាច់ណាប៉ាជួយចិត្តយកកសៃដាក់ឲ្យគេវាទៅយកកសៃឲ្យគេគ្រប់គ្នាគាត់ទៅរួចនេះនេះជួយចិត្តកសៃនឹងដាក់អាក់ទៅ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 ដាក់ទៅទៅតើអឺចាក់អឺបើបើអីប៉ាក់ទៅបើប៉ាប៉ា